ឃើញអញ្ចឹងមែនតែគ្រប់បង្វឹក Spurs ហើយនិង Man U មានកំណត់ត្រាពិសេសនៅរដូវកាលនេះជំរាបសួរខ្ញុំកុនបានមាសជួបខ្ញុំមកចាស់នៅក្នុងវីដេអូថ្មីចាស់ត្បិតតែការប្រកួត Premier League នៅរដូវកាលនេះមិនទាន់បានបញ្ចប់មែនតែគ្រប់បង្វឹករបស់ Tottenham ហើយនិង Man U បានទទួលកំណត់ត្រាដឹកនាំអាក្រក់បំផុតនៅ Premier League រួចទៅហើយក្រុមទាំងពីរនឹងបញ្ចប់នៅរដូវកាលនេះដោយមានមិនដល់60ពិន្ទុផងឥឡូវយើងមកមើលអំពី Spurs មុនមានតែគ្រប់បង្វឹក3នាក់តែប៉ុណ្ណោះដែលដឹកនាំក្នុងមួយរដូវកាលចាញ់ការប្រកួតច្រើនជាងគេនៅ Premier League ដោយក្នុងនោះគឺមានលោក Ossie Ardiles ដឹកនាំចាញ់រហូតដល់ទៅ19ប្រកួតក្នុងចំណោម42ប្រកួតកាលពីរដូវកាល1993-94ដោយពេលនោះគឺក្នុងចំណោម22ក្រុម Spurs បានបញ្ចប់នៅចំណាត់ថ្នាក់លេខ15មានពិន្ទុតែ45ពិន្ទុតែប៉ុណ្ណោះលុះឈានដល់ចំនួនលោក Jerry Francis គាត់បានដឹកនាំចាញ់18ប្រកួតក្នុងចំណោម38ប្រកួតកាលពីរដូវកាល1996-97ដោយពេលនោះគឺ Spurs បានបញ្ចប់នៅចំណាត់ថ្នាក់លេខ10ហើយមានតែ46ពិន្ទុលោកឈានចូលដល់ក្រុមបង្វឹកទី3គឺលោក Postecoglou ដែលកំពុងដឹកនាំបច្ចុប្បន្ននេះគឺថា33ប្រកួតកន្លងមកគឺដឹកនាំចាញ់រហូតដល់ទៅ18ប្រកួតដែលធ្វើឲ្យ Spurs ក្នុងរដូវកាល2023-2024-2025នេះគឺកំពុងតែស្ថិតនៅចំណាត់ថ្នាក់លេខ16ត្បិតតែមានសមត្ថភាពមិនធ្លាក់ចេញទៅកាន់ក្របខ័ណ្ឌ Championship មែនក៏ប៉ុន្តែលេខរៀងនោះគឺថាក្បែរបាតតារាងមែនទេតែម្ដងនិយាយពី Manchester United វិញតាំងពីផុតចំនួនលោក Sir Alex Ferguson មកគឺថាមិនសូវជារលូននោះទេគឺតាំងពីរជ្ជកាល Sir Alex បានបញ្ចប់ត្រឹមឆ្នាំ2013គ្រូបង្វឹកដែលដឹកនាំ Man U ជួបលទ្ធផលយ៉ាប់យ៉ឺនចាញ់ច្រើនជាងគេនៅ Premier League ហ្នឹងគឺមានលោក David Moyes ដែលដឹកនាំចាញ់12ប្រកួតក្នុងចំណោម38ប្រកួតកាលពីរដូវកាល2013-2014ដោយពេលនោះគឺ Man U បានបញ្ចប់នៅចំណាត់ថ្នាក់លេខ7មាន64ពិន្ទុក្រោយមកពេលវេលាដែលMan U មួយរដូវកាលមានគ្រូបង្វឹកដឹកនាំ3នាក់មានដូចជាលោក Solskjaer លោក Michael Carrick ហើយនិងលោក Rangnick ហ្នឹងគឺថាក្នុងរដូវកាល2021-2022 Man U ចាញ់12ប្រកួតក្នុងចំណោម38ប្រកួតហើយបញ្ចប់នៅចំណាត់ថ្នាក់លេខ6មាន58ពិន្ទុលុះឈានចូលដល់រជ្ជកាលលោក Erik ten Hag គឺនៅរដូវកាលមុនតែម្ដងរដូវកាល2023-2024មួយរដូវកាល Man U ចាញ់ដល់ទៅ14ប្រកួតមាន60ពិន្ទុបញ្ចប់នៅចំណាត់ថ្នាក់លេខ8គ្រប់គ្នាចាត់ទុកថារជ្ជកាលរបស់លោក ten Hag នឹងគឺអាក្រក់មែនទែនដូច្នេះការបណ្ដេញគាត់ចេញទោះបីជាគាត់បាននាំក្រុមលើកពាន FA Cup ហ្នឹងគឺជារឿងមួយដែលគួរឲ្យសាទរសម្រាប់អ្នកគាំទ្ររបស់បិសាចក្រហមប៉ុន្តែកំណត់ត្រាអាក្រក់របស់លោក ten Hag នេះគឺមិនទាន់ទោះបីជាមិនទាន់ត្រូវបានបំបែកដោយលោក Robin Amorim ក៏ប៉ុន្តែលោក Amorim ហ្នឹងគឺបានជាប់ឈ្មោះជាគ្រូបង្វឹកដែលដឹកនាំ Man U ធ្លាក់រហូតដល់ទៅចំណាត់ថ្នាក់លេខ14បិទតែធ្លាក់ទៅ Championship ដែលមិនធ្លាប់មាននោះទេនៅក្នុងប្រវត្តិរបស់ Manchester United 22ប្រកួតនៃការដឹកនាំនៅ Premier League របស់លោក Amorim ហ្នឹងគឺគាត់ចាញ់ចំនួន11ប្រកួតរកបានតែ23ពិន្ទុតែប៉ុណ្ណោះបូកជាមួយនឹងពិន្ទុដែលនៅសេសសល់ពីការដឹកនាំរបស់លោក ten Hag គឺពេលនេះ Man U មានត្រឹមតែ38ពិន្ទុហើយបើសិនជា5ប្រកួតចុងក្រោយគឺ Man U ឈ្នះទាំងអស់នោះមានន័យថា Man U នឹងបញ្ចប់រដូវកាលត្រឹមតែ53ពិន្ទុតែប៉ុណ្ណោះដែលមានន័យថាចូលកំណត់ត្រាដែលមានពិន្ទុតិចជាងគេក្នុងចំណោមគ្រូបង្វឹក Manchester United ទាំងអស់ចាអញ្ចឹងជាសរុបនៅរដូវកាលនេះគ្រូបង្វឹករបស់ Spurs និង Man U ហាក់ដូចជាមិត្តល្អនឹងគ្នាព្រោះថាដឹកនាំជាប់កំណត់ត្រាយ៉ាប់យ៉ឺនជាលើកដំបូងដូចគ្នាតែម្ដងប៉ុន្តែក្រុមបង្វឹកទាំងពីរនាក់នេះក៏អាចនឹងជាប់ឈ្មោះកោបដូចផ្កាវិញបើសិនជាគាត់អាចដឹកនាំក្រុមលើកពាន Europa League ហើយក៏មានកៅអីបានលេងនៅ Champions League នារដូវកាលក្រោយក៏ប៉ុន្តែបើសិនជាត្រឹមវគ្គពាក់កណ្ដាលប្រាច់ព្រាត់ដែលក្រុមទាំងពីរបានឡើងទៅដល់ហ្នឹងបើសិនជាធ្លាក់ Europa League ត្រឹមវគ្គពាក់កណ្ដាលប្រាច់ព្រាត់នោះកៅអីរបស់ពួកគាត់មិនធានាថាស្ថិតថេរនោះទេអរគុណច្រើនយើងនឹងជួបគ្នាបន្តនៅក្នុងវីដេអូក្រោយសូមជម្រាបលា